ប្អូននៅខ្លះ ធ្វើរួចឲ្យយកត្រាក់ ដល់ទាំងពីរអ្នកទៀតបាទសូមស្វាគមន៍មកកាន់វីដេអូថ្មីបងប្អូនគឺទឹកដីព្រះវិហារស្រុកជុំខ្សានគឺព្រៃព្រះរកាដដែលក៏ប៉ុន្តែយើងដូរទៅកន្លែងថ្មីមួយទៀតបងប្អូនក្រោយពេលរៀបចំអីវ៉ាន់រួចរាល់ក៏នាំគ្នាចេញដំណើរបានពាក់កណ្ដាលផ្លូវហើយហើយក៏កន្លែងនេះគោយន្តឡើងរុងពិបាកមែនទែនក៏នាំគ្នាចោះដើរឲ្យគោយន្តឡើងតែសម្បកគឺឡើងមិនចង់រួចតែម្ដងដោយសារតែអីវ៉ាន់វាច្រើនអញ្ចឹងក៏យើងធ្វើដំណើរតទៅទៀតឃើញថាជួបបងប្អូនអ្នកស្រុកនោះឯងគឺគាត់ចេញពីយកឃុំគេចេញយើងចូលឃើញថាអូច្រើនមែនតើបងប្អូនអើយពេញទឹកពេញដីគេថា4 10គោយន្តពួកអីខែនេះជាខែចិត្តដល់ចូលឆ្នាំហើយខ្វះតែ2ថ្ងៃ3ថ្ងៃទៀតចូលឆ្នាំតែពួកខ្ញុំអត់ទាន់ត្រឡប់ទៅផ្ទះវិញទេគឺនាំគ្នាសម្រុករកលុយបងប្អូនដោយសារតែឱកាសមានហើយប្រឹងទៅតែក្រោយពេលចូលឆ្នាំដូចអពង voice over ហ្នឹងគឺយើងលែងបានរកហើយដោយសារតែមេឃវាភ្លៀងធ្លាក់អញ្ចឹងក៏យើងរកកើតទេតើយើងមានឱកាសក៏យើងប្រឹងនាំគ្នារកអញ្ចឹងទៅក៏ទៅដល់ទីតាំងរៀបចំទលាកអីវ៉ាន់រកមហូបរកអីបាននាំគ្នារៀបចំបាយទឹកហើយក៏យប់ឡើងតដំណើរធ្វើដំណើរចោះទឹកគឺដាក់ទៅដាក់មងគឺថាម្ដុំនេះសម្បូរមងសម្បូរត្រីមែនតែនសម្បូរមងហ្នឹងច្រឡំសម្បូរត្រីគឺយើងយកអាមងកាឡាតិចតូចទៅអាត្រីចវាអូយបងប្អូនសម្បូរណាស់ឃើញថាឃើញហើយស្គិញត្រីនេះតែម្ដងនោះឯងហើយក្រោយពេលបាយទឹកព្រឹកឡើងចេញរួចរាល់ក៏នាំគ្នាតដំណើរទៅប្រទេសឃើញឃុំទៀតហើយគឺថាម្ដុំនេះគឺសម្បូរដើមជាទៀលខ្ពស់ដែលបងដែលជាម្ចាស់ទឹកដីនោះគាត់ផ្ដាំក៏ប្រាប់ថាយើងត្រូវសារ៉េដែកគោលឲ្យហើយពួកអីសម្បូរដើមជាទៀលធំធំណាស់អញ្ចឹងយើងយកដែកគោលទៅវាយដើម្បីយកអាដើមខ្ពស់ក៏ដែកគោលយើងត្រៀមរួចរាល់ជាស្រេចក៏នាំគ្នាមកដល់ក៏រកឃើញក៏នាំគ្នាវាយអញ្ចឹងទៅប៉ុន្តែបងប្អូនអើយឃុំមួយដុំនេះមួយឡុកនេះគេថាកាចមែនតែនកាចហួសហេតុពេកហើយបងប្អូនមើលដូចឃើញរោមអាវសសប្រុសដុតភ្លើងយ៉ាងណាក៏វានៅតែអត់ខ្លាចគេក៏នាំគ្នាចោះរត់មកវិញហើយគេថាទ្រាំអត់បានទេអាវ2 3ជឿនក៏នៅតែវាតិចដល់គឺថាឃុំតើវាកាចខ្លាំងគឺបែបនេះឯងហេតុអីដែលវាកាចគឺមានគេយកមុនយើងគេយកមុនយើងគេយកតែក្បាលទឹកអញ្ចឹងសាច់នឹងកូនវានៅចឹងវាក៏បដាលឲ្យកាចក្មួយកាលណាគេយកម្ដងគឺវាកាចចឹងឯងក៏នោះដូចឃើញជាស្ដែងចឹងបងប្អូនអូយកាចសាហាវណាស់ក៏នាំគ្នាដូរមកយកអាម្ដើមទៀបដែលយើងឃើញពីដំបូងក៏យករៀបចំយកចឹងទៅគឺថាខ្ញុំស្មានតែឃុំនេះវាអត់ទាន់កើតក៏ប៉ុន្តែដល់ពេលទៅយកមកគឺគ្រាន់បើរបស់គេដែរឃុំបើទុំទៀបគឺតូចតូចឃុំម្លឹកនេះតូចតូចក៏ប៉ុន្តែមានទឹករបស់គេប៉ុន្តែអាធំធំវាទៅទុំដើមខ្ពស់ដូចអស់បាត់ហើយដូចជាដើមជាទីលដើមប្តីអីហ្នឹងទៅអស់បាត់ហើយហើយក៏ខ្ញុំគ្នាយកអាតិចតូចនឹងសិនទៅអាធំធំតម្រូវវាយដេកគោលហើយក៏ខ្ញុំគ្នាវាយយកមិនទាន់បានប្រមាណផងគឺថាឃុំដេញតិចរត់ចែកជើងគ្នាអស់ហើយគឺថាអូបែកវែងគ្នាប្រងព្រាតពេញទឹកពេញដីរកគ្នាទ្រាំតែឃើញមួយថ្ងៃវល់ល្ងាចបងប្អូនរកឃើញក៏ល្ងាចល្មមក៏នោះគ្នាត្រឡប់ទៅរោងយើងវិញគឺថាទៅដល់រោងម៉ែបងប្អូនខ្លាចភ្លើងឆេះចិត្តនឹងដល់រោងយើងទៀតគឺថាមកយៈនេះខាងនោះខ្ញុំមិនដឹងជាគាត់ដុតភ្លើងដុតព្រៃដើម្បីអ្វីទេយើងមិនដឹងជាបញ្ហាឬក៏ជាតលៀមទម្លាប់របស់អ្នកស្រុកខាងនឹងយើងមិនដឹងទេគាត់ប៉ុន្តែទៅកន្លែងណាដើរកន្លែងណាក៏ឃើញតែភ្លើងឆេះហើយសម្រាប់ដំរីវិញបងប្អូនអើយមើលមកដើមនេះចូល3ម៉ែត្រឃើញដានខ្នងវារុះហ្នឹងអានឹងគឺផុកយើងដើរមកពីព្រឹកអត់អីទេអានេះផ្លូវទៅរោងយើងដល់ពេលយើងដើរត្រឡប់មកវិញគឺឃើញដានថ្មីថ្មីយ៉ាគាត់ឃើញក៏ព្រឺរោមដែរណាបងប្អូនកុំយីលេងសើចនោះអាសត្វដំរីព្រៃនេះអត់បានទេយើងដើរជិះវាឲ្យឆ្ងាយយើងទៅហើយក្រោយពេលយើងដល់រោងរួចរាល់ក៏នាំគ្នាទលាក់អីវ៉ាន់រៀបចំរកម្ហូបអាហារទៀតហើយគេថាម្ហូបអាហារនៅម្ដុំនេះអាយូយបងប្អូនឯគ្មានពិបាកអីទេយកតែមុងទៅរាយនឹងអូហើយដេញកាច់ពាត់កាច់ដវងដេញតិចតិចមកគឺថាជាប់ស្ញេះស្ងាញហើយសត្វត្រីចវាមូលអូបើថានៅស្រុកវិញលក់បាន1គីឡូ3 4ម៉ឺនលុយសិតនេះនឹងឯងបងប្អូនដូចឃើញជាក់ស្ដែងហ្នឹងរាយដេញតែមួយផ្លែតគឺបានអូយថាយើងមកមួយជើងពីរជើងនេះគឺអត់ខកអំណងទេបងប្អូនទៅកន្លែងណាក៏សម្បូរត្រីហេតុអីគឺយើងស្គាល់ម្ចាស់ទឹកដីម្ចាស់ទឹកដីគាត់នាំដើរទៅរកកន្លែងណាដែលមានត្រីអញ្ចឹងទៅក៏វាអត់ធ្វើឲ្យយើងកំសត់អត់ក្រនៃការហូបដូចឃើញចឹងមួយផ្លែតបានលឹងកន្លះពេត្រូក៏នាំគ្នាមកធ្វើរុះសកាតិចថារុះនឹងដៃរុះនឹងកបិតឲ្យយូរណាស់សក់ក្រកបេហើយចលីរុះវាឲ្យលឿនយូរយូរនឹងឲ្យយើងយកអាចវាចេញហើយដូចឃើញនឹងបងប្អូនអើយគួរចំពោះចំផ្លេរកតែមួយភ្លាតប្រហែល10នាទីបាន ហើយក៏នោះឯងមកដល់រោងវិញដាក់រៀបចំស្លឲ្យបានថតវីដេអូទេដោយសារតែចុងភៅគេស្លផ្សេងយើងនៅផ្សេងអញ្ចឹងណាបាយទឹកហើយរួចរាល់ក៏នាំគ្នាចូលដេកចូលពោនហើយបងប្អូនអើយគេថាមួយថ្ងៃនេះបានឃុំមកសម្បុកពិតជាខកបំណងមែនតែនដោយសារអីដោយសារឃុំហើយម្ដុំនេះគឺវាកាចកាចខ្លាំងអញ្ចឹងក៏យើងយកវាអត់បានទេចាំជួបគ្នានៅវីដេអូបន្តទៀតយើងនឹងយកតទៀតបាយបាយ។